ញាក់សាច់ត្រើត្រើ t ហើយប្រិយមិត្តទាំងអស់គ្នាអើយបាទម៉ាសិនជិះប៉ះគ្នាមែនម៉េចកាផ្លូវនៅ TVK បាទគឺសង្វិនគ្រុតគុណខ្មែរជាជាពំខាន់លបងម៉ៅនេះបាទនិយាយពីប្រវត្តិវិញគឺធ្លាប់ប៉ះរថថាងជីតមឹងនោះដែលជាលំដាប់លេខ1នៅក្នុងប្រភេទតំនុន Flyweight នៃសង្វិន One Championship តើទៀតសវាកុមប្រិយមិត្តវិលមកកាននាទីបរិមាណ ជាតឹងអន្តរជាតិថ្មីថ្មិញបើសិនជាប្រិយមិត្តពេញចិត្តក្នុងការផលិតជាវីដេអូសូមកំព្លេតចុច Like ជឿឬក៏ Subscribe ក៏ដូចជា Follow Page នឹងចែករំលែកម្នាក់មួយផងនៅពេលមុននេះក្ដៅៗហើយៗតាមដងមានការបងខុសនៅលើគណនី Facebook របស់បងប្រុសមលនេះដែលប្រិយមិត្តស្គាល់ហើយថាបងប្រុសមលនេះជាអ្នករៀបចំក៏ដូចជាអ្នកគូបកើ នៅស្ថានីយ៍ទ្រទោះជាតិកម្ពុជាតតកសង្វៀនក្រុតគុណខ្មែរបានធ្វើការបោះរូបភាពអមដោយសំណេនៅពេលមុននេះថាថ្ងៃនេះមួយចង់យកប្រុសម៉ៅរូបនេះលេងខ្សែក្រវាត់ជាមួយលន់បញ្ញាម្ដងមើលអាចទេបងប្អូន65គីឡូក្រាមបតាមការបញ្ជាក់ពីលោកមលនីអ្នកគូកងរបស់ស្ថានីយ៍ទ្រទោះកម្ពុជា តតកបានប្រាប់មកកាន់បណ្ដាញសារព័ត៌មាននេះពេលមុននេះថាក្លាកំណាចមកពីអាហ្វ្រិកខាងត្បូងរូបនេះនឹងប៉ះកីឡាករល োন បញ្ញានៅខេកកញ្ញាបាទបើមិនជិមិនមានការប្រែប្រួលគំបាធ្លាប់ប៉ះរដ្ឋថាំងកាលពីឆ្នាំ2017ក្នុងកម្មវិធី Talking World Series បាទ29ដោយកាលនោះបញ្ចប់ត្រឹមលទ្ធផលស្មើគ្នា បាយការណ៍វិធីនេះបានធ្វើឡើងនីតិក្រមបាងកករាជធានីប្រទេសថៃអញ្ចឹងខោមបាទនេះប្រិយមណ្ណាប្រវត្តិរបស់គេធ្លាប់ប៉ះនឹងកីឡាករវីតទ័រពីនតូដែលជាបងប្អូនបង្កើតអង្គតូនពីនតូដែលអះអាងថាមានឈាមជ័រជាខ្មែរ25%នេះពេលក៏ឡងទៅបងប្អូនអ្នកតាមដានបានដឹងហើយថាគាត់ ម <mian> sa ានជ uh, ាមជាជាមួយនឹងលោកសេនាបាទលោកសេនាប្រមុខលុនណុលបាទមានជាមជាជាមួយគ្នាបងប្អូនណាអញ្ចឹងខំបាធ្លាប់ប៉វីកទ័រពីនតូខំបាធ្លាប់ណប្រេមាត់ប្រគួតជាមួយនឹងអាម៉ូអូរ៉ូโซដណ្ដើមខ្សែក្រវ៉ាត់ WMO ណប្រេមណា W World អមអមនឹងមួយថៃ World Organization បាទអញ្ចឹងតកតងទៅនឹងកីឡាករស្បែកខ្មៅអាហ្វ្រិកខាងត្បូងនេះធ្លាប់ឈ្នះខ្សែក្រវាត់ WMO នឹងទៅទៀតបាទញ៉េបាទ World មួយថៃ Oceanic បាទ Session ណាប្រេមណាអញ្ចឹងកីឡាកររូបនេះមិនធម្មតាទេគេស្មើជាមួយរដ្ឋថាងវាយនៅសង្វៀន Top King បាទ Oval Sari 329នៅទីក្រុងបាងកកបាទល្អបងប្អូនណាបាទឯងចង់បានរបស់ពិតអញ្ចឹងបាទបើថាចាញ់ឈ្នះដល់ដាក់មកបាទខ្ញុំគាំទ្រណាប្រិយមិត្តបាទគេល្អចោះយើងមិនបានយើងមិនល្អឯណាបាទលូនបញ្ញាមិនល្អឯណាបាទគីឡូ65បាទដាក់ទៅបងប្រុសបាទដាក់ទៅនេះដាក់ទៅបាទតនីថាដល់តាភ្លុកទឹកភ្លុកដៃឲ្យបាទ តែនិយាយដល់តាភ្លុកតាភ្លុកដីបើសិនជាប៉ះគ្នាបាទល្អមើលណាបាទល្អមើលបាទខ្ញុំហ៊ាននិយាយហ្មងថាអូបាទដល់តាញាក់សាច់ត្រឺតត្រឺតហើយបាទបើប៉ះគ្នាបាទកីឡាករស្បែកខ្មៅនេះមើលខ្សែក្រវាត់ផងបាទ WMO 2ដងប្រិមត្តបាទឈ្នះខ្សែក្រវាត់ WMO 2ដងណាបាទហើយខ្សែក្រវាត់ បាទផ្សេងផ្សេងទៀតបាទគេនិយាយរួមទៅបាទគេរកខ្សែក្រវាត់យកតែកន្លែងស្ពាយនឹងស្ងតាมันបានផងណាស្ងតាมันបានផងដោយសារតែសមត្ថភាពណាបាទអត់មានសមត្ថភាពมันអាចក្រងបានទីខ្សែក្រវាត់ពិភពលោកបាទមួយមួយណាបងប្អូនណាហើយពិសេសទៀតសោតនឹងគឺគេធ្លាប់ស្មើជាមួយកីឡាករខ្លាំងៗរបស់ថៃច្រើនបាទគេធ្លាប់ស្មើច្រើនបាទគេធ្លាប់ប៉ះជាមួយនឹងកីឡាករ បានលំដាប់លំដាប់លើโลกបាទច្រើនមែនតើណាប្រែមែនបាទច្រើនមែនតើហើយបើយកមកដូចខ្ញុំនិយាយថាបើយកមកដាក់ល োন បញ្ញាគឺស័កសមបាទស័កសមហើយបើសិនជាឧទាហរណ៍ថាឈ្នះល োন បញ្ញាល្បីមកល োন បញ្ញាល្បីខ្លាំងមកបាទកីឡាករនេះបាទគេមានសមត្ថភាពនេះគេមានសមត្ថភាព ហើយយើងក៏មានសមត្ថភាពបើយើងឈ្នះអ្នកល្បីណាប្រេមណាបាទឈ្នះតើមកប្រគួតទេឈ្នះរបស់ពុតឈ្នះតែមួយប្រគួតគឺយើងល្បីខ្លាំងតែម្ដងតែបើឧទាហរណ៍ថាយើងឈ្នះកីឡាករមជ្ឈុំកីឡាករល្ម ोम យើងនៅតែល្ម ोम អញ្ចឹងបងប្អូនណាបាទយើងនៅតែល្ម ोम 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 អញ្ចឹងបាទ អញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូ reaction 5ការប្រកួតរបស់ខំបាទជាមួយនឹងកីឡាកររថថាងជីបមឹងនោះនៅសង្វៀន Top King Oval Series 29នៅទីក្រុងបាងកកពីព្រោះពួកគេធ្លាប់ប៉ះគ្នាកាលពីឆ្នាំ2017បុកបាយផ្សែងបងប្អូនណាបាទបុកបាយផ្សែងតែម្ដងបាទការប្រកួតគេវាយគេធ្លាប់វាយនៅ Thai Fight គេធ្លាប់វាយនៅសង្វៀនធំធំប្រទេសថៃ Lumpinee គេធ្លាប់វាយនៅសង្វៀនធំធំជាច្រើនទៀតនៅប្រទេសថៃហ្នឹងអញ្ចឹងសង្វៀនធំធំខំបានេះគឺលោកច្រានបាទគឺលោកច្រានអញ្ចឹងវាជាឱកាសសម្រាប់ loan បញ្ញាត្រៀមខ្លួនទៅបាទខែកញ្ញាខាងមុខនៅខែកញ្ញាខាងមុខអញ្ចឹងនៅរយៈពេលខ្លីដែរទេអញ្ចឹង loan បញ្ញាត្រៀមទៅបាទដាក់ខ្សែក្រវ៉ាត់ឲ្យហើយដាក់ខ្សែក្រវ៉ាត់ឲ្យឲ្យធ្វើការដំដើមឲ្យបងប្អូនណាបាទដាក់ខ្សែក្រវ៉ាត់ឲ្យធ្វើការដំដើមឲ្យ អញ្ចឹង so ត្រៀមបងប្អូននេះត្រៀមបងប្អូនអញ្ចឹងបងប្អូនតាតងបានតំណងព័រមៀនប្រចាំចូលរូមបានបញ្ចេញមតិយោបល់មកអ្នកមួយផងហើយបងប្អូនយល់យ៉ាងដូចប្រៃដែរពេលដែលអឺសង្វៀននៅកម្ពុជាបានយកកីឡាករដែលលំដាប់លំដាប់ណាដែលពិភពលោកតន្ទゥស្គាល់យកមកធ្វើការប្រកួតមួយរយៈពេលចុងក្រោយនេះបងប្អូនពេញចិត្តអត់បាទបងប្អូនសบายចិត្តអត់ បាទចំពោះខ្ញុំវិញគឺពេញបេះដូងខ្ញុំចង់បានបែបហ្នឹងចង់យកកីឡាករដែលល្អល្អយកមកធ្វើការប្រកួតជាជាងយកកីឡាករដែលអឺមិនជុំឬក៏កីឡាករដែលអត់មានទីផ្សារបាទអត់ល្បីយកមកវាយនៅកម្ពុជាខ្ញុំគិតថាវាល្មមដល់ពេលដែលយើងធ្វើកម្ណែទម្រង់ឲ្យណាប្រេមម៉ាណាបាទគុំនៅដលដលយកកីឡាករបាទសកម្មភាពហ្នឹងវាយនៅសង្វៀនហ្នឹងទៅបាទសកម្មភាពក្រៅយើងដូរ ទៅវាយសុខមានមួយទៀតទៅណាកុំធ្វើអញ្ចឹងបងប្អូនណាបាទខ្ញុំឃើញនេះឥឡូវនេះមកទៀតហើយបាទអើយប្រេមមដែរបាទអ្នកគ្រប់តរក៏រីកគុណដែរតែបាទខាងអ្នករៀបចំកម្មវិធីហ្នឹងហាក់បីដូចជាមិនដាល់មើលខមមិនបងប្អូនទេហើយបាទខ្ញុំចូលចាប់និយាយត្រង់ត្រង់ណាបាទបងប្អូនយើងក៏រីកគុណអញ្ចឹងគូតយកទៅគិតពិចារណាតតទៅដំណបញ្ហានេះអញ្ចឹងបងប្អូនចូលរូមខមមិនផងបាទប្រវត្តិត្រុះត្រុះបាទពីខមបាទ បាទដែលតូតតកត្រីមនឹងយកមកនៅខែកញ្ញាប៉ះលនបញ្ញាបាទក្រាន់ដល់ពវអពវត្តិគេនោះញាក់សាច់អញ្ចឹងចាំមើវីដេអូរៀអាក់ជាន់ទាំងអស់គ្នាជាចុងក្រោយសូមជម្រាបលា